សង្គ្រាមទូទាំងហើយមកសិនជីវមិនមានការអន្តរាគមន៍នោះទីនៅពេលនេះអ៊ីស្រាអែលបានបើកការវាយប្រហារលើតំបន់ហ្គាហ្សាជាការឆ្លើយតបទៅនឹងការវាយប្រហារដោយរកែកពីក្រុមសកម្មប្រយុទ្ធស្វាកុមព្រេមិតវល់មកកាន់នេតិបរមានជាតិនឹងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដោយជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះ សូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងយេរូសាឡឹមសាស្យប៉ាឡេស្ទីនបានឲ្យដឹងថាអយុន្តហោះចម្បាំងអ៊ីស្រាអែលនៅថ្ងៃអាទិត្យនេះបានធ្វើការវាយប្រហារតាមអាកាសជាបន្តបន្ទាប់ទៅលើទីតាំងដែលជាកម្មសិទ្ធិរបស់ក្រមសកម្មប្រយុទ្ធនៅក្នុងតំបន់កាហ្សាស្ទ្រីបជាការឆ្លើយតបទៅនឹងគ្រាប់រកែតដែលត្រូវបានបាញ់ចេញពីតំបន់ឆ្នេរមួយនេះ សាស្អីបានប្រាប់កាសែតស៊ិនហួររបស់ចិនចំចំថាយុណហាសត្រូននិងយុណហាចំបាំងរបស់កងទ័ពអ៊ីស្រាអែលត្រូវបានគេលឺនៅលើអាកាសយ៉ាងកងរំពងហើយការទុះជាចរើនត្រូវបានគេលឺនៅភាគខាងលិចនៃទីក្រុង Gaza Strip ភាគខាងត្បូងនៃដំបង់ខណ្ឌ Younis និង Rafah ប្រពន្ធវិជ្ជសាប៉ាឡេស្ទីនបានឲ្យដឹងថាគ្មានការរងរបួសណាមួយត្រូវបានរាយការណ៍នោះទេក្នុងអំឡុងពេលនៃការវាយប្រហារដែលផ្ដោតសំខាន់ទៅលើចលនាតស៊ូអ៊ីស្លាមហាម៉ាស់និងក្រុមជីហាដអ៊ីស្លាមប៉ាឡេស្ទីន PJC អ្នកនំពីកកងទ័ពអ៊ីស្រាអែលបានឲ្យដឹងថាការវាយប្រហារតាមដែនអាកាសគឺជាការឆ្លើយតបរបស់អ៊ីស្រាអែលចំពោះការបាញ់គ្រាប់រកាយ3គ្រាប់មុននេះ នៅឯភៀកខាងត្បូងបាទនៅប្រទេសអ៊ីស្រាអែលផ្ទាល់គ្មានក្រុមណាហ៊ានអះអាងទៅទួលខុសត្រូវចំពោះការបាញ់គ្រាប់រកែតនេះនោះទីក្រុមសកម្មប្រយុទ្ធនៅក្នុងតំបន់ឆ្នេរដែលគ្រប់ក្រងដោយក្រុមហាម៉ាសក៏បានបាញ់រកែតយ៉ាងតិចចំនួន5គ្រាប់ទៅកាន់សហគមន៍អ៊ីស្រាអែលនៅភៀកខាងត្បូងនៃប្រទេសមួយនេះដែលនៅជិតព្រំដែនជាមួយនឹងតំបន់កាសាស្ទ្រីប កណ្ងអំឡុងពេលនៃការវិប្រហាតាមដែនអាកាសប្រភពចិត្តស្នត់និងសន្តិសុខរបស់ហាម៉ាស់បានប្រាប់សារព័ត៌មានច័ន្ទស៊ុនហួរដោយបន្ថែមទៀតថាកម្មជ្រួយប្រឆាំងយុណហោះត្រូវបានបាញ់ទៅលើអយុណហោះចម្បាំងនៃប្រទេសអ៊ីស្រាអែលបាទអញ្ចឹងប្រិយមិត្តបងប្អូនអត់គ្នាអើយបាញ់គ្នាទៀតហើយបាទអ៊ីស្រាអែលនិងប៉ាឡេស្ទីនអត់ត្រូវគ្នាទីពិសេសគឺនៅតំបន់កាសាស្ទ្រីបនឹងតែម្ដង បើសិនតើមានការកម្មនាគមន៍ខុសគ្នាណាប្រិមត្តណាបាទចលនាតស៊ូអ៊ីស្លាមហាម៉ាស់ណាប្រិមត្តនឹងក្រុមជីហាដអ៊ីស្លាមប៉ាឡេស្ទីន PJC ជាមួយនឹងអ៊ីស្រាអែលនឹងគឺអត់ត្រូវគ្នាបាទអត់ត្រូវគ្នាទីអញ្ចឹងតាតោងទៅនឹងប៉ព័រមិននេះប្រិមត្ត បាទចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងឃើញថានៅមឆាំបូពីដូចខ្ញុំនិយាយអញ្ចឹង10ឆ្នាំទៀតក៏មឆាំបូពីរកសេចក្តីសុខអត់បានដែរណ៎ប្រេមបាទរកសេចក្តីសុខអត់បានដែរដោយសារតែមានការកាន់បាទນິກាយអ៊ីស្លាមខុសគ្នាណ៎ប្រេម ហើយមួយទៀតគឺចង់បំពេញទឹកដីគ្នាទៅវិញទៅមកអញ្ចឹងគឺมันអាចរកសេចក្តីសុខជូនពលរដ្ឋបានតិណាប្រេមបាទប៉ាឡេស្ទីនបានចោទអ៊ីស្រាអែលថាអ៊ីស្រាអែលយកដីប៉ាឡេស្ទីនបាទតើប៉ាឡេស្ទីនធ្វើអីអ៊ីស្រាអែលកើតទេគេកើតទេអ៊ីស្រាអែលគឺជាសម្ព័ន្ធមិត្តចាក់ទឹកមលិចរបស់សហរដ្ឋអាមេរិកបាទនេះគឺជាការប៉ ប bon nâ uh, bon, uh, -ch. ាទអ៊ីស្រាអែលនៅតំបន់មជ្ឈមបូព៌ានឹងអ៊ីស្រាអែលបាទអត់ត្រូវទេអត់មានត្រូវជាមួយពីណាទេនៅអ៊ីស្រាអែលនៅមជ្ឈមបូព៌ានឹងបូករួមទាំងអ៊ីរ៉ង់ទៀតផងអ៊ីស្រាអែលក៏អត់ត្រូវមួយអ៊ីរ៉ង់ដែរគឺសត្រូវតែម្ដងអញ្ចឹងនៅតំបន់មជ្ឈមបូព៌ានឹងគឺរកសេចក្តីសុខអត់បានទេបាទដូចខ្ញុំនិយាយអញ្ចឹងអញ្ចឹងតើត ोम តឹងអន្តរជាតិបរិមានព្រៃមាត់ក៏មានតែប៉ុណ្ណាដែរជាចុងក្រោយសូមជម្រាបលាព្រៃមាត់